យោធាថៃបំផ្លាញស្ថាបត្យកម្មសំខាន់ៗស្ទើរតែទាំងអស់នៃប្រាសាទព្រះវិហារប្រាសាទព្រះវិហារនិងតំបន់ជុំវិញត្រូវបានយោធាថៃធ្វើការបាញ់ប្រហារនិងទម្លាក់គ្រាប់បែកខូចខាតយ៉ាងដំណំនៅក្នុងសង្គ្រាមយោធាថៃឈ្លានពានប្រទេសកម្ពុជាទាំងលើកទី1និងទី2តាមរយៈសេចក្តីប្រកាសព័ត៌មានស្តីពីស្ថានភាពខូចខាតនៅរមណីយដ្ឋានប្រាសាទព្រះវិហារជាទីសក្ការៈនៅថ្ងៃទី12មករានេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបញ្ជាក់ថាការខូចខាតនេះបានកត់ត្រាចងក្រងចាប់ពីថ្ងៃទី24ដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2025រួមមានការខូចខាតប្រាង្គប្រាសាទព្រះវិហារចំនួន142កន្លែងនិងតំបន់ជុំវិញចំនួន42កន្លែងរួមបញ្ចូលទាំងវត្តកែវសិក្ខាគិរីស្វរៈហេដ្ឋារចនាសម្ព័ន្ធសាធារណៈនិងអគារការិយាល័យអភិរក្សរបស់អាជ្ញាធរជាតិព្រះវិហារដោយឡែកសហគមន៍ជុំវិញប្រាសាទរងការខូចខាតចំនួន60កន្លែងរួមមានផ្ទះសម្បែងសាលារៀនវត្តអារាមនិងហេដ្ឋារចនាសម្ព័ន្ធសាធារណៈផ្សេងទៀតបណ្ដាលឲ្យប្រជាជនចំនួន 14,832 នាក់ត្រូវបង្ខំចិត្តជម្លៀសចេញពីផ្ទះការខូចខាតទាំងនេះត្រូវបានកត់ត្រាចងក្រងជាផ្លូវការដោយអាជ្ញាធរជាតិព្រះវិហារនាខែតុលាឆ្នាំ2025បើតាមក្រសួងវប្បធម៌ការកត់ត្រាចងក្រងពីការខូចខាតចាប់ពីថ្ងៃទី7ដល់ថ្ងៃទី27ខែធ្នូឆ្នាំ2025បង្ហាញអំពីការខូចខាតធ្ងន់ធ្ងរលើសពីអ្វីដែលបានកត់ត្រាទុកនៅក្នុងខែកក្កដាឆ្នាំ2025យោងតាមភស្តុតាងរូបថតនិងវីដេអូដែលប្រមូលបានដោយអាជ្ញាធរជាតិព្រះវិហារក្នុងកំឡុងពេលបេសកកម្មចងក្រងឯកសារនាថ្ងៃទី28ខែធ្នូឆ្នាំ2025សំណង់ស្ថាបត្យកម្មសំខាន់ៗស្ទើរតែទាំងអស់នៃប្រាសាទចាប់ពីគោបុរៈទី1ដល់គោបុរៈទី5រួមទាំងស្ពានហាលតភ្ជាប់ទាំងអស់និងជណ្ដើរបុរាណខាងជើងបានទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរក្រសួងវប្បធម៌បញ្ជាក់បន្ថែមថាការខូចខាតទាំងនេះគឺបណ្ដាលមកពីការប្លង់គ្រាប់ធុនធ្ងន់ម្ដងហើយម្ដងទៀតនិងការទម្លាក់គ្រាប់បែកពីលើអាកាសចេញពីយន្តហោះគ្មានមនុស្សបើកនិងយន្តហោះចម្បាំងដែលបានបាញ់សម្ដៅផ្ទាល់មកលើតំបន់បេតិកភណ្ឌពិភពលោកប្រាសាទព្រះវិហារ។